ta đây chắc đang dùng mưa lời bản tỏ ok chẳng mà chung thế nè chắc ngâm trong một chiếc than sầm nắp tu này đó tục công hoặc khi xử lý miễn bay function LBS full zip đi thằng tờ tù đó bạn chạy làm về function LBS full zip đi thằng tờ p nắp ở LBS p nắp ở full zip p nắp ở đi thằng tờ nếu p đại dương chỉ là anh châu khi xử lý còn chưa được vô LBS vì chỉ con này chưa một cái bắt gì nghỉ vô chỉ một cái bắt là mấy cắt shop làngហើយនៅថ្ងៃខាងមុខអគ្គិសនីនឹងធ្វើតេស្តព្រោះនៅក្នុងពេជ្របានធ្វើតេស្តរួចហើយនៅពេលដែលយើងមានបញ្ហានៅលើ line underground តែងតែ trip នៅខាងមុខដោយសារយើងប្រើ LBS វាអត់មាន protection អញ្ចឹងនៅខាងភ្នំពេញគាត់បានធ្វើតេស្តប្រើ disjunct កាត់ line តើនៅពេលដែលមានអ្នកដូចយកថាកាត់ដាច់ខ្សែវាពិតជា trip នៅម្លុកខាងហ្នឹងអត់អញ្ចឹងគាត់បានធ្វើតេស្តឥឡូវការងារនេះគឺសក់តេស្តហើយអញ្ចឹង Siem Reap កំពុងតែធ្វើការ upgrade ហើយនឹងអាចជាមាន demo line មានន័យថាធ្វើតេស្ត line សាកល្បងមើលតើវាពិតជា trip អត់ព្រោះក្នុងលក្ខខណ្ឌហ្នឹងគឺយើងត្រូវការចាំបាច់ load របស់យើងភ្ជាប់គឺមក load feeder ទាំងអស់តែកាលណាដាច់ទៅមួយគឺទៅទាំងអស់អញ្ចឹងគោលបំណងគឺនៅពេលដែលមានបញ្ហាដាច់តាណាឲ្យវា trip នៅ block ឡើងហ្នឹងដាច់ភ្លើងទៅហ្នឹងបានហើយតែនេះគឺជា upgrade សេរីថ្មីយើងនឹងនិយាយគ្នាក្រោយនៅ function ផ្សេងអញ្ចឹងត្រឡប់មកយើងពាក់ព័ន្ធនឹង disjunct និង full zip ពេលណាយើងប្រើ full zip នៅក្នុងច្បាប់អគ្គិសនីបានបែងចែកថាក្រោម 1000 kVA គឺត្រូវ fuse ប្រើ full zip 1000 kVA គិតទៅលើ load transferចាប់ពី 1000 kVA ឡើងទៅយើងនិយាយយល់គឺ 1000 ឡើងទៅគឺគាត់នឹងប្រើ disjunct ហើយនៅក្នុងការជ្រើសរើស fuse គឺគេមានតារាងតម្លៃរបស់អគ្គិសនីឧទាហរណ៍ថា630យើងប្រើ fuse ប្រមាណទេ40ទេឧទាហរណ៍ថា315 kVA អញ្ចឹងគេប្រើ25 ampere អញ្ចឹងគេមានតារាងយើងអត់ប្របាក់សុខបានអញ្ចឹងដល់ពេល disjunct មើលមុខយើងនេះគឺជា disjunct ប្រភេទប្រើសម្រាប់ protection transfer ដែលចាប់ពី 1000 kVA ឡើងទៅនៅក្នុងការប្រើប្រាស់ខ្ញុំនឹងបង្ហាញជារូបមន្តតែគេយករូបមន្តអីដើម្បីកែនេះលោកអូខេឥឡូវយើងមើលមករូបភាពជាក់ស្ដែងនៅប្រភេទនេះគឺជាហៅថា 2GIS មានន័យថា gas insulated switchgear អញ្ចឹងវាមាន millimeter gas បងម្ដងទៀតណាអានឹងគេហៅ GIS នៅក្នុងឯកសារមានប្រភេទទៀតហ្នឹងនេះ gas insulated switchgear អូខេ insulate RMU ឬក៏insulated switchgear បាទមានន័យថាទូនេះគឺត្រូវបានប្រើប្រាស់ gas ដើម្បីប្រលប់ធ្លុភ្លើងអ្វីទៅគឺជាធ្លុភ្លើងគេលើកពាក្យនឹងអត់យល់ខ្ញុំបញ្យល់ធ្លុភ្លើងមានន័យថាកាលណាបាពីដែលវាមានកុងតាក់ទ័រមួយនៅកណ្ដាលអញ្ចឹងនៅពេលដែលវាវាយភ្ជាប់ off ឬក៏ on វាប្រកាសជាចេញភ្លើងអាហ្នឹងគេហៅថាធ្លុភ្លើងអញ្ចឹងធ្លុភ្លើងគឺ gas នៅក្នុងហ្នឹងត្រូវបានប្រលប់មិនឲ្យវាឆាបដូចយើងដោតព្រីអញ្ចឹងនៅពេលយើងដោតដែករបស់វានៅនឹងហ្វាចូលទៅវាអាចធ្វើព្រាកនឹងវាអត់មានអីដែលសារតង់ខ្ញុំទូចតែយើងនេះគឺ22 kV អញ្ចឹងมันអាចអត់មានអីប្រលត់ទេអញ្ចឹងហើយបានជាគេរើស technology ខុសៗគ្នាអាចយក gas ឬក៏អាចយក vacuum បាទអញ្ចឹងវាមាន gas នេះសម្រាប់បង្ហាញក្នុងចំណុចនេះgas វាបែងចែកជា2 level គឺ level ក្រហមនិង level បៃតងតើ level ក្រហមមានន័យថាម៉េចគឺ gas របស់វាធ្លាក់នៅក្រោម 0.2 ហើយគឺសង្ឃាអគ្គិសនីគឺគាត់ប្រើ 0.2 បាក្រហមណាបាទ 0.2 បាអញ្ចឹងក្នុងលក្ខខណ្ឌ normal វានឹងវាមកនៅក្នុងធនិកបៃតងវានឹងអាចឃើញលក្ខខណ្ឌមួយចំនួនគឺលេខ gas អាចមានលក្ខខណ្ឌ2ទី1នាឡិកានេះខូចបើសិនជានាឡិកានឹងខូចយើងដូរតែនាឡិកាទៅព្រោះនាឡិការបស់វាអត់បញ្ហាទេយើងដូរនាឡិកាអត់បារម្ភខ្លាចgas វាធាយឡើងអត់ទេវាមានគេហៅថាចលួញរបស់វាហ្នឹងគឺសម្រាប់រុញវាដូចជាក្បាលបាក់បិចចឹងរុញចុះបាក់ជាបាក់រុញចុះទៅទើបវា shape ពី gas ហ្នឹងឡើងអញ្ចឹងវាអត់ប៉ះពាល់ដល់យើងនៅពេលយើងដូរនាឡិកាអាវ៉ាល់ហ្នឹងវារត់មកបុកព្រោះវាបិទចិត្តអស់អញ្ចឹងបើសិនជាក្នុងលក្ខខណ្ឌណាមួយវាខូចតនិចនាឡិកាឧទាហរណ៍យើងប្រើបាន5ឆ្នាំតែអស់ gas យើងអាចឆែកបងសាកល្បងមើលដូរនាឡិកានឹងចេញទៅយើងដោះអានេះចេញទៅគេមានខ្ចុងវាខ្សៅវារត់ខ្សៅ17យកម្លែតមិនមែនម្លែតទេយកម្លែតមកហិតប្រឡែងវាចេញទៅសាកល្បងយកនាឡិកានឹងមកដាក់ផ្សេងយកផ្សេងមកដាក់តើវាអាចលេចទៀតអត់ជួនកាលវាអាចនាឡិកានឹងមកព្រោះវាជារបស់ដែលយើងប្រើវាអាចមាន error ខ្លះប្រើបានប្រហែលឆ្នាំវិញ error ទៅទូផ្សេងអញ្ចឹងកន្លែងនេះជានាឡិការីឯអំពូល3នេះគឺជាគេហៅថា voltage present indicator system ឬក៏គេហៅកាត់ថា VPIS ដែលអគ្គិសនីហៅថា
voltage neon indicator តោះឡើងហ្នឹងឯងបង voltage neon indicator ឬក៏ voltage present indicator ពាក្យហ្នឹងគឺតែមួយមានន័យថាយើងចង់សម្គាល់ថាមានភ្លើងនៅលើហ្វាហ្នឹងមិនមែនអ្នកខ្លះគាត់មកធ្វើ inspection គាត់ធ្វើនៅណា voltage neon indicator ហ្នឹងកាត់ទីហ្នឹងគេហៅថាគូឡុំភ្លើងហ្នឹងអាចថាអញ្ចឹងក៏បានបងពីព្រោះអីវាបញ្ជាក់ពី pha នីមួយនៅលើនេះគេទៅសេ L1 L2 L3 អញ្ចឹងវាបញ្ជាក់ពី phase របស់ line របស់យើងតើមានភ្លើងនៅលើ line ឬអត់ឡែមពីអង់គ្លេសឡែមឡុងខ្ញុំភ្លើងមកដល់ហ្នឹងសុំពួកមើលមើលឡំហើយឡំមើលឡំគឺឡំណាមួយដែលណាមួយដែលប្រើ អូខេលក្ខខណ្ឌដែលល្អគឺលក្ខខណ្ឌដែលនៅ zone បៃតងខៀវបាទបៃតងលក្ខខណ្ឌដែលមានបញ្ហាគឺលក្ខខណ្ឌក្រហមហើយខ្ញុំភ្លេចពលិមួយទៀតកាលណាវាលេចវាអាចមានលក្ខខណ្ឌច្រើនដើម្បីយើងបើថាបើសិនជារាជការរបស់យើងអត់មានបញ្ហាទេអញ្ចឹងយើងត្រូវឆែកមើលជុំវិញនឹងតើវាលេចតាមណាភាគច្រើនទូដែលវាលេចយ៉ាមិនដែលចេញមកតាមសៀលជ្រុងនេះគឺចេញតាម bushing ចាំខ្ញុំធ្វើការបង្ហាញនៅពេលដោះចេញចាំខ្ញុំធ្វើការបង្ហាញអូខេឥឡូវខ្ញុំតទៅចំណុចទៀតកន្លែងមិញគឺ VPS ដែលមានពូលបង្ហាញហើយបងឃើញមានរុន3នេះគឺជាកន្លែងដែលយើងសម្រាប់ test ប៉ាសម្រាប់ប៉ា L1 L2 L3 យើងចង់បញ្ជាក់តើប៉ាមកវាទៅគ្នាអត់ឧទាហរណ៍ថាយើងចង់ test ប៉ាទូនេះមួយទៅទូនេះមួយប៉ាមកទៅគ្នាអត់អញ្ចឹងគេចាក់តាមរុនអូខេអញ្ចឹងវាលក្ខណៈ special វាមួយហើយយើងក៏មាន tool មួយទៀតគេហៅថា voltage detector system អាហ្នឹងក៏អាចប្រើអាហ្នឹងខ្ញុំធ្លាប់មាននៅភ្នំពេញតែខ្ញុំអត់បានយកមកតែហើយជាខ្ញុំនឹងអាចសុំសំណើដាក់ sample មកមួយដើម្បីទុកឲ្យពិសេសប្រើប្រាស់ដើម្បីតេស្តបាទចង់ឃើញអាហ្នឹងបាទចាំខ្ញុំបង្ហាញរូបវាបងអាហ្នឹងយើងអាចយកមកតេស្ត line បានតេស្ត line ឧទាហរណ៍ថាអានេះយើងមានកន្លែងតេស្តបាទយើងបើសិនណាជា line ដែលយើងសម្លឹង LVS មួយអញ្ចឹងយើងអាចកងពីនោះមកនេះឲ្យជាប់គ្នាយើងត្រូវការតេស្តអូខេអាហ្នឹងគឺឧបករណ៍មួយទៀតគេហៅថា voltage detector system ដែលយើងប្រើសម្រាប់នៅលើអាកាសបាទព្រោះអីខ្ញុំទើបតែមកពីជួបពីខាងជប៉ុនចៃការគាត់មានឧបករណ៍ហ្នឹងបានន័យថានៅពេលដែលគាត់ចង់តេស្តភ្លើងគាត់ប្រើអាហ្នឹងក៏បានបើសិនជាគាត់ចង់តេស្តហ្វាឧទាហរណ៍ថាបើហ្វាត្រូវគ្នាឧទាហរណ៍ថា link របស់យើងមួយជាងខាងនេះមួយជាងខាងនេះយើងតបភ្ជាប់ណាខ្លាយថាមួយជាងខាងនោះជា conductor ដែលគាត់ភ្ជាប់ line មកគាត់ត line ជ្រះអញ្ចឹងអាហ្នឹងគឺ Schneider អត់មានទេវាជា tool វិញឯងបងមានន័យថាគេមានtool ហ្នឹងគេមានដែកពីដើមអញ្ចឹងតែដែកហ្នឹងគឺមានសម្លេងដាក់ភ្ជាប់លើហ្នឹងអញ្ចឹងគេធ្វើ P1 និង P2 បើសិនជា phase A និង A ត្រូវគ្នាអត់ឮសម្លេងទេបើ phase A និង B ឧទាហរណ៍ថាវាខុស pha គ្នាវានឹងស្រែកបាទឧទាហរណ៍ថា B និង C ស្រែកតតែវាត្រូវ pha វាស្ងាត់សម្លេងតែម្ដងអាហ្នឹងគឺមានឧបករណ៍បើផ្សេងអាហ្នឹងព្រីជាតិនេះសៀមរាបអាហ្នឹង tool ទេបងវាជា tool មិនមែននៅ under Schneider ទេមិនបាច់ទិញអូខេអញ្ចឹងខ្ញុំបន្តទៅមកចំណុចទៀតអញ្ចឹងនៅខាងនេះគឺជា relay តួនាទីខ្ញុំបញ្ជាក់ដូច auto closer អញ្ចឹងវាមាន switch វាមាន CT ឬក៏ VT ដើម្បី calculate តបមកវាមាន relay ជាអ្នកកំណត់គូក្បាលរបស់វាកំណត់នៅពេលដែល current ចូលមកយើង set 5 ampere កាលណាយើង set 5 ampere maximum ឬក៏ load របស់យើង 5 ampere កាលណាវាយើងដាក់កំណត់ 5 ampere គេសន្មតថាកាលណាលើ 5 ampere ហើយទៅជា overload ឡើងដល់ 25 ampere short អញ្ចឹងវាជាអ្នកកំណត់នៅខាងក្រោម CT វាគ្រាន់ឲ្យ flow មកទេខាងក្រោមអត់ដឹងអីទេអ្នកដែលកំណត់គឺនេះអញ្ចឹងខ្ញុំអាចធ្វើការបង្ហាញបន្តិចនៅពេលក្រោយដែលតើតើនឹង relay ខ្ញុំសុំទៅបន្តិចទៀតនេះគឺជា name plate របស់វាបញ្ជាក់ពីតង់ចុងប្រភេទ function របស់វាអញ្ចឹងប្រភេទ Rudy center នេះ DED serial number short circuit របស់វា 20kA 1 second អូខេអញ្ចឹងខ្ញុំធ្វើការបង្ហាញបន្តទៅទៀតបតុងក្រហមនេះគឺជា push បតុងមានន័យថាយើងអាចភ្ជាប់ breaker ហើយនៅពេលដែលយើងចង់ផ្ដាច់ចុច push បតុងខ្ញុំនឹងធ្វើការបង្ហាញវាជាបើនិយាយគេហៅមួយទៀតថា emergency push បតុងអូខេអញ្ចឹងយើងត្រឡប់មកលើនេះគឺជាប្រភេទទូដែលមាន motorized ប្រភេទអញ្ចឹង motorized នៅលើ function សម្រាប់តែ discenter ទេនៅលើ LC switch គឺអត់មានប្រើ motorized ទេមកឃើញនេះមុន motorized ទេយើងអត់ប្រើ motorized នៅលើ LC switch ទេលើ discenter បាទពីព្រោះអីយើងត្រូវការ remote កាត់ line បញ្ចប់ line យើងអត់ត្រូវការ remote នៅលើ LC switch ទេយើងក៏អាចទៅពាក់ដែរប៉ុន្តែនៅក្នុងលក្ខខណ្ឌ motorized យើងអត់ចង់ឲ្យវាពាក់នៅលើ LC switch វាជាបញ្ហាធំ
nơi lứa âm bi line bao dương bánh hai được khăn bọc phốt cứ ground bậc cả na line bao dương tại tôi ground ra chỉ ground phố cứ cái lái đẹp chọn ground cứ đừng click trip được không chẳng hai bạn chỉ cái ở cả anh nâng từ một rồi cái click min nè click quạt switch không operator click quạt mấy quạt trở lóm quạt switch thầm á nơi lại khăn thầm á quạt cạch chạy bật thành chân mò một tờ cho tầm một bách từ ok chẳng nơi cái nít tôi cầm hai mình tí chết đẹp tôn thì mùi earthing switch hay nâng đi tầm tờ nông lệ khăn earthing switch viên position on được off chẳng nó không tiết tăng nít kia hai thời nước có lại dương chùm khó rồi viên bass bá hay nâng earthing switch chẳng nó để dương trong earthing switch người dương thử cách máu lịch mùi của văn tu bài Đây, mà đây, đây, đây. Còn qua lúc tao tao ngon này bản pháp mà đấy anh ấy làm dương vay earthing switch được tại đây chẳng bong mưa thì tăng vào việc nông thì tăng bởi dương trong shop như hai đường trẻ lớp bong mưa thì tăng kho vào viên này trẻ với anh cũng còn mới thêm cái đây trẻ chẳng nên là dương ai chạy lan may mắn trẻ Báo ấy mơ lên khơi. trắng cái đi dân đắt thế với bài shop ở siêu thị mình lại khăn mũi tiết ở siêu thị anh nên cái thành phố nâng pi đây ở siêu thị viênนี่คือ special design ของ Schneider แต่ range ផ្សេងមិនមាន นี่สโลว์ មាន Schneider ទេមានកៅវិញ Vậy nhau trộn là bà rồi. វាហ្នឹងវាក៏វាយឡើងជាប់ហើយវាលោតឡើងលើនៅពេលដែលខ្ញុំកាច់ចុះមកវិញវានឹងលោតចាប់ត្រង់មើលណា Ồ, ឃើញទេអញ្ចឹងវាអាចសម្គាល់ពីរ nhưng ban mơ rồi. យើងមើលខាងក្រោយក៏បានយើងមើលខាងនេះក៏បានវាងាយស្រួលប្រកាសថាវាពិតជាជាប់ហើយតែមែនជួនកាលវាអាចអានេះ error ព្រោះអានេះវាគ្រាន់តែជាជាប់អានេះវាសញ្ញាទេ Ừ. បើវា upload យើងមិន